ហើយមើលអញចូលបន្ទប់ទឹកមកញ៉ាអ៊ីបន្ទប់ទឹកអញនិយាយដើមអញថាអញខឹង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 ខ្លាំងហ្មង ហើយឆ្ងល់នេះខ្វះកន្លែងនិយាយមែនមកគោះឡានគេម៉ាំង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 ហ្នឹង អេគាត់គាត់អាតិចទួយសោះប្រកាសណាហើយមកច្រានឲ្យដល់ចង់ដួលនេះ អាវាសមហីហីម៉ាមនុស្សមិនមានឡានជិះវាមិនយកអារម្មណ៍គេមានឡានជិះគេស្រឡាញ់ឡានគេប៉ុណ្ណា ហឹមថាញ៉ាំមានឡានជីមែនចាំតិចចឹង 我对你太想念，太想念，那爱过。 ម៉ែហំដៀវាមានឡានជិះឡានវាទំនើបជាងឯងទៀត នេះអាមនុស្សមានឡានជីជីដល់ប៉ុណ្ប៉ុណ្ណា 上装张完了线，我对你太想念。 មិនចែងចូលឡានខ្ញុំចឹង ខ្ញុំខ្ចីឡានបងខ្ជាគេផ្លែត យីចូលឲ្យលឿនបកាច់យកខ្ញុំឡាននេះឡានប្រកាន់ណាឡានមានគ្រូកាន់ណាហើយមកអង្គុយកៅអីមកមិនមនុស្សស្រីហងចុះ ខ្ញុំចោះបានបងតែទៅមុខតិចឯងចាខ្ញុំចោះ ចាំបាក់ទៅមកហើយមិនក៏មិនចុះនៅហ្នឹង ចោះហ្នឹងខ្លាចគេដៀលទៀត អត់ហ្មងអាមនុស្សមិនមានអីមកធ្វើផ្ជែគេអាមេរបស់ខ្លួនហ្នឹងមកតទៅហើយថៃអត់ចុះចង់ខ្ញុំបើកទ្វារឲ្យទៀតមែន នាងឃើញខ្ញុំនាងវែងចើមឈ្វិងឈ្វិងឃើញ six pack ភ្នែកនាង bling bling drop location ឬ so ទីងទីងដល់មកផ្ទះនាងចុចកណ្ដឹងខ្ញុំគ្រីងគ្រីងអូខ្ញុំបើកទ្វារខ្ញុំ say hi នាង say hello ខ្ញុំសួរនាងនាងមកធ្វើអីចង់ បាយបងអរគុណ ចាំអូ ហេមិនព្រមនៅយូរជាងហ្នឹងតិចទៅ ហ៎នៅយូរជាងហ្នឹងហ៎បង គេឲ្យចូលចូលលឿនម៉េះហើយចេញពីហ្នឹងទៅណាទៀត ទៅរកមើលទាំង វ៉ាវលយម៉េះរត់ទិញផ្ទះមែន អត់ទេរកផ្ទះជួលហើយមានស្គាល់ផ្ទះកន្លែងណាថោកទេតម្លៃ32អីហ៎ ស្មារោទិញផ្ទះមិញ បងបងបងហើយបងជឹកហើយបង ហើយស្អីគេណាគេប្រើ បងការងារហ្នឹងដែលមានណាគេប្រើបង ហើយបើកាត់ប្រើផងមកជួទៅអី បងនិយាយដល់ដែលមានឡានជិះការងារខ្ញុំត្រូវរកលុយហ្នឹងអាហ្នឹងខ្ញុំមិនធ្វើ អីមកដៀលឯងវិញទៀត តែមានឡានជិះល្អហើយមកនិយាយធ្វើភ្លើភ្លើអញ្ចឹងដៀលហើយ ឥឡូវជួលឡានហ្នឹងហើយចង់បាននេះគេ លុយ អូលុយហ៎អានេះមកនេះធ្វើការដូចគ្នាលុយមក ឥឡូវចេះអត់អីទេខ្ញុំឥឡូវនេះខ្ញុំថាខ្ញុំចង់ទៅមើលគម្រោង H&H នៅផ្លូវ60ម៉ែត្រណានៅហ្នឹងដោយសារតែមានសក្តានុពលខ្ពស់ហើយមានមនុស្សចេញចូលច្រើនអញ្ចឹងអនាគតទៅខ្ញុំចង់បើកអាជីវកម្មនៅហ្នឹង អូយបងឯងទិញនៅម្ដុំហ្នឹងដឹងតែត្រូវហើយព្រោះអីនៅហ្នឹងមនុស្សចេញចូលច្រើនណាស់ហើយផ្ទះហ្នឹងតម្លៃម៉ានៅ អូផ្ទះនៅហ្នឹងគេលក់តម្លៃ20,000ដុល្លារជាងហើយគេ support បើកលក់ជាផ្លូវការនៅថ្ងៃទី9ធ្នូនេះឯងតែបាក់ចិត្តត្រង់ថាយើងទិញផ្ទះហ្នឹងហើយអត់មានអ្នកនៅមើលអញ្ចឹងណានិយាយទៅអត់មានប្រពន្ធមើលហ្មងមនុស្សអត់មានប្រពន្ធចង់បានប្រពន្ធមួយដែរតែមិនដឹងរកនៅណា បងអើយនៅចិត្តហ្នឹងតើបងឯងចង់បានប្រពន្ធយកខ្ញុំធ្វើប្រពន្ធទៅខ្ញុំធានាថាមើលផ្ទះឲ្យបងឯងមកស្អាតហ្មង មែនកប់សេរីតែម្ដងហ៊ីចាំបងយកធ្វើប្រពន្ធអញ្ចឹង អឺតោះបងអញ្ចឹងយើងទៅមើលផ្ទះហ្នឹងពីរនាក់អីតែខ្ញុំចង់ដាក់ឈ្មោះខ្ញុំចូលក្នុងហ្នឹងដែរ ចង់ដាក់ឈ្មោះពីរនាក់មែនអឺអញ្ចឹងជួយចេញខ្លះមកអញ្ចឹងហ៎ អឺហ្នឹងអីហ្នឹងអីបងខ្ញុំជួយចេញ40រៀល ហេបាក់ជួយចេញច្រើនកាច់យោបាក់ចេញក៏បានដែរ30រៀលចាំខ្ញុំដាក់ឈ្មោះឲ្យមកឥឡូវឡើងឡានមកទៅមើលឥឡូវចេះឈប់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 មើលបើជួយចេញ30រៀលក៏ល្អដែរអញ្ចឹងបានន័យថាអូន30រៀលបងប្រហែលជាខ្ទង់190,000ជាងមុំអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំនាំស្រីស្អាតទាំងពីរមកគម្រោង H&H របស់យើងបាទនិយាយទៅខាងមុខរបស់យើងនេះគឺផ្លូវ60ម៉ែត្រតែម្ដងបងប្អូនឃើញមានបងប្អូនយើងជិះម៉ូតូជិះឡានច្រើនណាស់និយាយទៅគឺថាតំបន់សក្តានុពលខ្ពស់តែម្ដងអញ្ចឹងឥឡូវនេះយើងទៅសាកសួរព័ត៌មានខាងក្នុងមើលថានៅទីនេះមានអីគេខ្លះហើយយើងសួរនាំគាត់តម្លៃប៉ុន្មានអីចឹងណាតោះចូលទៅទាំងអស់គ្នា Let's go វ៉ាវណៃមើលគម្រោងគេបាទរៀបសួរបងហ្នឹងហើយបងអឺខ្ញុំចាប់អារម្មណ៍ជាមួយនឹងគម្រោង H&H របស់បងតែម្ដងមើលទៅគឺថា the best តែម្ដងអញ្ចឹងបាទខ្ញុំនាំស្រីស្អាតមកមើលហ្នឹងណាហើយចង់សួរបងឯងថានៅជុំវិញគម្រោងហ្នឹងតើវាមានសក្តានុពលអីគេខ្លះដែរបង ចាបងចំពោះទីតាំងគម្រោងពួកខ្ញុំផ្ទាល់គឺស្ថិតនៅចំណុចដើមទីផ្លូវធំ60ម៉ែត្រហ្មងបងចាហើយនៅជុំវិញគម្រោងនឹងដែរគឺយើងពោរពេញទៅដោយទីប្រជុំជនហើយពីនិយាយពីការអភិវឌ្ឍវិញគឺការអភិវឌ្ឍជឿនលឿនមែនតើបង បាទ នៅជុំវិញនឹងហ៊ុំព័ទ្ធទៅដោយមន្ទីរពេទ្យសាលារៀនហើយផ្សារទំនើបធំធំៗជាច្រើន វ៉ាវ ចាហើយផ្លូវនេះដែរគឺឆ្ពោះទៅកាន់ផ្លូវយន្តហោះថ្មីតែម្ដងបង អូហូយលយមែនទែនស្រឡាញ់ហ៎ ស្រឡាញ់ កប់សេរីហើយខ្ញុំឮដំណឹងថានៅថ្ងៃទី9ខែ12 2023នេះឮគេសម្ពោធបើកលក់ជាផ្លូវការបងតើគេលក់ប្រភេទផ្ទះឲ្យគេដែរបង ចាបងសម្រាប់ថ្ងៃសម្ពោធបើកលក់ជាផ្លូវការហ្នឹងប្រភេទផ្ទះ E បាទ ដែលមានតម្លៃជាង20ម៉ឺន វ៉ាវ ហើយនៅក្នុងថ្ងៃសម្ពោធហ្នឹងគឺយើងមានការថែមជូនគ្រឿងអេឡិចត្រូនិកមួយឈុតធំនៅក្នុងផ្ទះហ៎បងហើយនិយាយពីថ្ងៃហ្នឹងគឺមានលក្ខខណ្ឌបង់ប្រាក់ពិសេសហើយមានការបង់រយៈពេលយូរទៀត វ៉ាវ ចាហើយបើសិនថ្ងៃសម្ពោធហ្នឹងអតិថិជនគាត់អញ្ជើញមកគាត់ស្រឡាញ់ប្រភេទផ្ទះ Type E នេះគាត់កក់ប្រាក់នៅក្នុងថ្ងៃហ្នឹងណាគឺគាត់ទទួលបាន iPhone 15 Pro Max មួយគ្រឿងភ្លាមៗហ្មង អូយពិសេសណាស់បងប្អូនអើយ promotion គេនេះគឺ the best តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែមើលវីដេអូខ្ញុំហ្នឹងណាកុំភ្លេចមកនៅថ្ងៃទី9ខែ12 2023នេះទាំងអស់គ្នាដើម្បីទទួលយក promotion ពិសេសនេះសួស្តីបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានលុយជាង20ម៉ឺនដុល្លារហើយចង់បានផ្ទះអាជីវកម្មនៅតំបន់60ម៉ែត្រណាដែលមានគុណតម្លៃលើសពី20ម៉ឺនដុល្លារទៅទៀតណាបងប្អូនហើយឥឡូវនេះគឺខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាពីគម្រោង H&H Commercial Residence ដែលស្ថិតនៅលើផ្លូវ60ម៉ែត្រនេះតែម្ដងបងប្អូនទាំងអស់គ្នាដឹងហើយថានៅតំបន់ផ្លូវ60ម៉ែត្រនេះគឺថាមានមនុស្សចេញចូលច្រើនមែនទែនបងប្អូននិយាយទៅតំបន់នេះគឺតំបន់ដែលមានសក្តានុពលខ្ពស់មានទីប្រជុំជនតែម្ដងហើយមិនតែប៉ុណ្ណោះនៅថ្ងៃទី9ធ្នូ2023 H&H Commercial Residence នឹងធ្វើកម្មវិធីសម្ពោធបើកលក់ជាផ្លូវការនៅផ្ទះអាជីវកម្មដែលតម្លៃត្រឹមតែ20ម៉ឺនដុល្លារជាងតែប៉ុណ្ណោះដែលជាប្រភេទផ្ទះអាជីវកម្មមានទំហំធំទូលាយកម្ពស់4ជាន់ស្ថិតនៅគម្រោងដែលមានផ្ទៃដីសរុប14ហិកតាណាបងប្អូនដែលជាតំបន់ពាណិជ្ជកម្មធំជាងគេជាពិសេសមានខុនដូនិងផ្សារប្រពៃណីគឺស្រដៀងទៅនឹងផ្សារថ្មីផ្សារអូឡាំពិកឬក៏ផ្សារអូរស័យអញ្ចឹងណាបងប្អូនហើយមិនតែប៉ុណ្ណោះហ่าបងប្អូននៅពេលឆាប់ៗខាងមុខនេះអ្នករស់នៅតំបន់60ម៉ែត្រអ្នកក្បែរផ្លូវ371និងផ្លូវ271ចាក់អង្រេលើចាក់អង្រេក្រោមច្បារអំពៅតាខ្មៅគួស្រូវនិងព្រែកហោនឹងត្រូវពឹងផ្អែកទៅលើគម្រោងនេះទាំងស្រុងតែម្ដងបងប្អូនបាទនេះគឺជាព័ត៌មានដែលបងប្អូនគួរតែដឹងហើយបងប្អូនគួរតែមកនៅនៅតំបន់នេះហើយបងប្អូនគឺថាពិសេសណាស់ជាពិសេសនោះគឺផ្ទះអាជីវកម្មរបស់យើងបាទគឺនៅ H&H Commercial Residence នេះឯងគឺថា the best តែម្ដងបងប្អូនចំណាយលុយត្រឹមតែ20ម៉ឺនដុល្លារជាងគឺបងប្អូនបានផ្ទះល្អមែនទែនបងប្អូនបាទគឺថាយើងប្រកបអាជីវកម្មបានគឺនៅចំកន្លែងទីប្រជុំជនតែម្ដងអញ្ចឹងសម្រាប់ព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនចង់ដឹងព័ត៌មានលម្អិតបងប្អូនអាចធ្វើការតាក់ទងបានតាម page និងលេខទូរស័ព្ទនៅខាងក្រោម។